បាទសូមគោរពជម្រាបសួរដល់ប្រិយមិត្តពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ផេកលំអក៏ដូចជា Channel YouTube លំអផងដែរបាទថ្ងៃនេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកដឹងអំពីសកម្មភាពខ្លះៗដែរកញ្ញាឈុំស្រីផាច់បាទប្រិយមិត្តប្រកាសជិះបានស្គាល់ហើយមែនទេកញ្ញាឈុំស្រីផាច់តែជា Creator ដ៏ល្បីល្បាញ ប្រចាំប្រទេសកម្ពុជាយើងបាទយើងឃើញថាសន្តិសុខនៃការគ្រប់គ្រងរបស់បងប្អូនប្រជាពលរដ្ឋយើងហ្នឹងគឺមានការគាំទ្រច្រើនមែនតចំពោះការបង្កើតមេតិការវីដេអូពាក់ព័ន្ធទៅនឹងមុខមហោខ្មែរយើងបាទយើងដឹងហើយថា កញ្ញាឈោមស្រីផាច់កាលពីថ្ងៃម្សិលមិញគឺបានចាក់ចេញពីស្រុកកំណើតនៅឯបន្ទាយមានជ័យបានអូវ៉ាលីដធំមួយធ្វើដំណើរឡើងយន្តហោះហើយក្នុងនោះគឺថាក្រុមគ្នាមានការផ្សះផ្អើលនិងឆ្ងល់ជាខ្លាំងថាតើស្រីផាច់នឹងធ្វើដំណើរទៅកាន់ប្រទេសណានោះ ក៏បតាអ្វីដែលគ្រប់គ្នាស្ទើរមិនគួរជឿការចាក់ចែងឡើងយន្តហោះរបស់កញ្ញាឈោមស្រីផាតគឺមិនទៅលេងនៅប្រទេសណាទេបាទគឺគាត់បានឡើងយន្តហោះជិះពីសិមរាបមក surprise គូកំណើត ព្រះនាងតូចនៅរដំចេញណានៅរាជនីភ្នំពេញយើងនេះបានហើយពេលនោះក្រាន់តែឃើញមុខស្រីផាច់ភ្លៀមព្រះនាងតូចនៅរដំចេញណាគឺថាព្រះនាងពិតជាមានអារម្មណ៍រំភើបរហូតទ្រង់ព្រះកន្សែងបាត់ទៅហើយក្រាន់តែឃើញភ្លៀមដោយព្រះនាងបានឹកស្មានថាកញ្ញាឈោមស្រីផាច់ បានមក surprise ថ្ងៃគូកំណើររបស់ព្រះនាងតតះសោះបាទបាទហើយសូមបញ្ជាក់ផងដែរថាព្រះនាងតូចនរោត្តមចេនាប្រសូតនៅថ្ងៃទី11ខែមិនិនាឆ្នាំ2012បើគិតត្រឹមថ្ងៃទី11នេះគឺព្រះនាងមានប្រជន្ណ12ប្រវស្សាទៅហើយ dataLayer បើយើងក្រឡេកមើលសកម្មភាពខ្លះខ្លះរបស់ព្រះនាងតូចពេលដែរដឹងដំណឹងថាស َيْ ផាចគាត់មករៀបធានីព្រំពេញដើម្បីចូលរួមគូកំណើររបស់ព្រះនាងនោះ ដោយក្នុងនោះយើងឃើញក្រុមការងារបានរៀបចំសត្តាយរថយន្តសេរីទំនើបទំនើបសន្តាគមសត្តាលំដាប់ផ្កាយដូចជាសន្តាគមហាយ៉ាត់ Resident ភ្នំពេញ នឹងអាហារថ្ងៃត្រង់ដែលធ្វើឲ្យ fan fan ឃើញហើយហ្នឹងគឺបិទ្ធជាសម្ដែងនៅអារម្មណ៍រំភើបដែលអ្នកខ្លះពោលថាសំនៀងមនុស្សយើងមើលមិនឃើញមនុស្សល្អជູບតែរឿងល្អរីឯបងប្អូនខ្លះទីក៏លើកឡើងថាបិទ្ធជាសំនៀងខ្លាំងណាស់សំណពាត់ចិត្តអីចឹងទៅបានគឺបងប្អូនយើងគាត់រំភើបរីករាយណាស់នៅពេលដែលបានឃើញ idol ទាំងពីរ ជប់គ្នាម្ដងទៀតបានបាទហើយក្នុងនោះគឺបន្តពីបានជួប្រនាងតូចចេនាហើយប្រនាងក៏បានចាត់ចែងជូនកញ្ញាឈមសិរីផាច់ដើរទស្សនាតាមកន្លែងខ្លះខ្លះក្នុងរាជធានីភ្នំពេញជាពិសេសគឺនៅមុខប្រាសាទរមិលជវាងតែម្ដងដោយឃើញប្រនាងតូចនិងកញ្ញាឈមសិរីផាច់នឹងជីស៊ីក្លូលំហែកំសាន្តនៅក្នុងមុខប្រាសាទរមិលជវាងបាទហើយអ្វីដែល ជារឿងគូអាចារ្យបារម្ភនោះអាចចាត់ទុកថាជាលឿងដំបូងហើយដែលឃើញប្រានាងតូចនិងកញ្ញាស្រីផាច់ជ្រៀងរួមគ្នានៅបတ်ច្រៀងដែលមានចំណងជើងថាលូសស្នែดวงច័ន្ទគឺពិតជាពិរោះរំដំគ្រប់គ្នាផ្ទះដៃសរសើរប្រុងប្រៀបហើយអ្នកខ្លះលូចូលទៅខមិនថាមាននិស្ស័យเติบบ้านជួគ្នាស្រីផាច់និយាយរដើនរដើន men តែច្រៀងវិញសម្លេងធម្មតាពិរោះណាស់ មុននឹងជ្រៀងបាត់នេះព្រះនាងតូចមានព្រះបន្ទូលមួយម៉ាត់គ្រប់គ្នាស្ដាប់ហើយសើចកិលតែម្ដងដោយព្រះនាងពូលថារៀងយ៉ាកអន្តិចហើយពាក្យនេះហើយដែលគេច្រើនតែលឺសឹងតែគ្រប់ពេលនៅវីដេអូរបស់កញ្ញាស្រីផាច់កំពុងធ្វើមហោរម្ដងដងខណៈដែលស្រីផាច់ក៏លាន់មាត់ទៅវិញថាព្រះនាងក៏ពិតសាហាវ ឥឡូវខ្ញុំកូពីព្រះនាងដែរ style cute cute បានហើយនៅមិនអត់ទេបន្តពីការវិធីខូគំណៅរបស់ព្រះនាងតូចចេនាកំពុងតែបានប្រព្រឹត្តត្រៀបចំឡើងចាប់សពគ្រប់ហើយនោះគេក៏ឃើញព្រះនាងតូចនរោត្តមចេនានិងកញ្ញាឈោមសិរីផាច់ធ្វើលើរឿងដ៏ល្អប្រពៃមួយនេះដែលគ្រប់គ្នាបានឃើញហើយពិតជាសងដែងក្នុងការពេញចិត្តជាខ្លាំងដោយព្រះនាងនិងកញ្ញាសិរីផាច់បានធ្វើទៀនរូបគ្នាចែកជូនជួនពិការនិងអ្នកក្រលំបាក ឃើញហើយធ្វើឲ្យអ្នកខ្លះសំដាយនៅអារម្មណ៍ដូចនេះថាបានប៉ុនច្រាណាស់ច្រាស់ថ្លាណាស់គួរឲ្យគោរពស្រឡាញ់ប្រានាងម្ចាស់ខាងណាស់បានតែតើតើតឹងតឹងកម្មវិធីគូកំណាររបស់ប្រានាងតូចនៅរដំចាណាយើងឃើញថាប្រានាងបច្ចុប្បន្នមានអារម្មណ៍រំភើបមានតុល្យទាំងឧត្តមក៏តើដល់ fan fan ក៏ដូចជាកញ្ញាឈោមស្រីផាច់ផងដែរដែលបានមក surprise ដល់ប្រានាងនៅក្នុងថ្ងៃដ៏អស្ចារ្យមួយនេះ ដោយតុប្រទេសมันបានព្រះនាងក៏មានបរិបន្ទូល ទាំងទឹកភ្នែកថាសម្រាប់ថ្ងៃនេះខ្ញុំអត់ដឹងត្រូវនិយាយបែបណាធ្វើបែបណាទេខ្ញុំសប្បាយចិត្តណាស់ខ្ញុំទទួលបានក្តីស្រឡាញ់លើសពីអ្វីដែលខ្ញុំនឹកស្មានមិនដល់អរគុណមែនតើខ្ញុំគិតថាថ្ងៃនេះក្នុងជីវិតរបស់ខ្ញុំល្អបំផុតក្នុងនោះក្រៅតែពីបាទស្ដាប់នៅព្រះរាជបន្ទូលរបស់ព្រះនាងតូចក្នុងរដំចេញណាគ្រប់គ្នាក៏មានអារម្មណ៍រំភើបនិងអ៊ូលដើមកតាមព្រះនាងផងដែរនិងជូនពរតដល់ព្រះនាងតូច នៅក្នុងថ្ងៃពិសេសមួយនេះសមជួនពរប្រนีងមានសក្តិភាពល្អប្រាជ្ញាវៀងវៃនិងត뚜បានជោគជ័យគ្រប់ប្រាเร็จភារកិច្ចទាំងអស់